បើមិនស្ម័ងខ្ញុំកុំបាញ់ឈឺចិត្តស្រីមិនអាណិតដល់ចិត្តរៀបស្នេហ៍អាសូរទ្រូងនឹងអភ័ព្វខុងគេគេមានគូគេទុកខ្ញុំឥតល្ហែក្នុងសមុទ្រកម្មអនុសាវរីយ៍អូនហើយនឹងបងរៀបបានចងក្រងជាយូរខែឆ្នាំទុកក្នុងចិត្តដោយអត់ប្រឹងស្រាំអីលើទ្រូងកាន់លុះធ្លីប្រេះស្រាំព្រោះតែស្រីមុំវាលស្រីស្រណោះអើស្រីស្រណោះកំណើតស្នេហ៍ខ្ញុំសង្ឃឹមថ្ងៃស្អែកថាបានសុខខំឥឡូវវាលស្រីស្រណោះអូតដងបំភ្លេចចោលអងមិនស្ម័ងខ្ញុំសូមប្រាប់ខ្ញុំផងឆ្លើយប្រាប់មកបងថាណែអាឡងបងនឹងស្រែកផ្ដាំវាលស្រីស្រណោះស្រីចិត្តមិនស្មោះវាលស្រីស្រណោះជួយចាំខ្ញុំផងជប់សិនបងវាលស្រីស្រណោះក៏ខឹងទៅចុង
ស្រ័យក្តាមវាស្រ័យស្រណោហាខ្ញុំមិនស្មងវាស្រ័យស្រណោពូនបណោខ្ញុំអូវាស្រ័យស្រชบเส้นโอนให้กงกงจะล้อมบอลตั้งปีและคือจะฟอนใส่ระบอบบอลทีกงจะล้อมไม่ซ้อนนะบอลมือเหมือนมาจองคังบอลเหม็นให้บอลฟอนนั่นบอลฟอนฟอนใส่บังการระบอบบอลมาได้แต่บังการได้แต่ก่อนนะจีบบอลยมให้บอลก็ทำไปបាក់ចកេះហ្មងស្មានហើយបាក់ចកេះមិនបានដាររួចឃើញមិញនិយាយថាស្វិតពេកមែនទេមកពីឥឡូវហ្នឹងសេចក្តីស្រឡាញ់រវាងបងប្អូនមានភាពសាសនាឡោះណាអញ្ចឹងកុំច្រឡំណ៎អូនណាកុំបងចឹងបងប្អូនទីដៃអញ្ចឹងហ្មងតែបើបងមិនសូវមិនណាប្អូននេះណាស់មកជាងបងទៅបងទៅវិញគេកៅអញ្ចឹងណាអូតាស្រីអូតាបើបាននេះព្រោះណាបាត់នេះវាស្រីទៅគឺពិសេសត្រង់ថាមានការសម្ដែងនៅក្នុងហ្នឹងអញ្ចឹងបាននេះថាមនុស្សស្រីនឹងនៅតែស្មោះជាមួយបរិះម្នាក់ហ្នឹងជាការយល់ច្រឡំឯណោះចាអញ្ចឹងយើងអាចស្រឡាញ់គ្នាបន្តទៀតបានណាមានតែប៉ះខាងប្រុសតាយើងស្រឡាញ់គ្នាលោកចាក់កោងខ្នងតែម្ដងទៅណាអរគុណចាដល់អ្នកទាំងអស់គ្នាដែលបានធ្វើបងប្អូនយើងទទួលបាននៅពេលសប្បាយអរគុណណាបាទចាឥឡូវមានអីចង់និយាយទៅកាន់បងប្អូនទាំងអស់គ្នាចាដល់ពីមនីលាក់មុនចានេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលចូលរួមទស្សនាយើងច្រើនកកនៅក្នុងស្ទូឌីយោក៏ដូចជាតាមគ្រឿងឋានផងដែរខ្ញុំបាត់ចម្រៀងទាំងអស់ជូនដល់បងប្អូនទាំងអស់គ្នាជូនពរមានសុខភាពល្អក៏ដូចជារោគទទួលទីមានបានចាធ្វើដំណើរសុខសប្បាយតាមផ្លូវទាំងអស់គ្នាអរគុណដល់ហងមេដែលបានប្រជាកិត្តិយសសម្រាប់ចាអរគុណចាបាទអរគុណបន្តទៀតជូនដល់ប៉ាម៉ាក់ផងដែរបាទខ្ញុំបាទក៏ដូចកញ្ញាមនីលាក់សូមជូនពរដល់បងប្អូនអស់គ្នាដែលគាត់មានវត្តមាននៅទីនេះក៏ដូចជាបងប្អូនដែលកំពុងតែតាមដាននៅអគារឋានសូមឲ្យជួបប្រទះតែសុខភាពល្អសំណាងល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារអរគុណចាអរគុណច្រើនមកជូនពរសរុបតែម្ដងជូនពរទៅដល់ប្រជាពលរដ្ឋរបស់យើងទាំង25ខែក្រុងទទួលបាននៅសុភមង្គលនិងសុខភាពល្អគ្រប់ក្រុមគ្រួសារទាំងអស់គ្នាបានអរគុណបងប្អូនសូមជួយបាទពុកម៉ែបងប្អូនអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ទស្សនានៅក្នុងកម្មវិធីនេះចាសូមឲ្យសូមជូនពរដល់ពុកម៉ែបងប្អូនអរគុណឲ្យមានសុភមង្គលនិងជោគជ័យគ្រប់ក្រុមគ្រួសារចាអរគុណជូនពរដល់គ្នាជូនពរដល់តារាគ្នាអរគុណអរគុណច្រើនបាទអរគុណចាអរគុណច្រើនប្រិមិត្តទូរទស្សន៍ជនទាំងអស់គ្នាបានចំណាយពេលវេលាមានតម្លៃតាមដានកម្មវិធីតន្ត្រីពិសេសតាំងពីដើមដល់ចប់គ្រប់ជូនពរអស់លោកអ្នកធ្វើដំណើរត្រឡប់ទៅវិញដោយសុខសុវត្ថិភាពពេលនេះយើងខ្ញុំទាំងអស់គ្នានៅក្នុងការងារសូមអរគុណសូមគោរពលាបាយបាយជូនពរសុខភាពល្អសុភមង្គល